បាទសូមជម្រាបសួរនិងសួស្តីដល់បងប្អូនដែលកំពុងតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទថ្ងៃនេះគឺខ្ញុំសូមបង្ហាញបងប្អូនពីរបៀបក្នុងការបង្កើតនៅកាបូប Louis Vuitton ឬក៏ករណី Wing ក៏បានដែរបាទអញ្ចឹងរបៀបក្នុងការបង្កើតនៅករណី Wing ឬក៏កាបូប Louis Vuitton នេះគឺគឺมันមានភាពលំដាប់អីទេហើយបងប្អូនអាចធ្វើការបង្កើតដោយខ្លួនឯងបានបាទយើង យើងអាចឥឡូវហ្នឹងគឺមានន័យថាចេះមានន័យថាវិញហ្នឹងគឺបានបង្កពីភាពងាយស្រួលដល់យើងបាទអាចឲ្យយើងធ្វើការបង្កើតកេរនីដោយខ្លួនឯងបាទដោយយើងគ្រាន់តែប្រើប្រាស់លេខទូរស័ព្ទផ្តល់ខ្លួនគឺយើងអាចទៅបង្កើតជាលេខកេរនីរបស់យើងតែម្ដងអញ្ចឹងគឺមានភាពងាយស្រួលមែនតេនបាទឲ្យមួយទៀតបាទបងប្អូនអាចបង្កើតកេរនីវិញបានដែរ តែបងប្អូនត្រូវទៅកន្លែងផ្នែកញាវិញបាទដើម្បីស្នើសូមគាត់បើកនៅករណីវិញមួយណាបាទអញ្ចឹងរបៀបក្នុងការបង្កើតនៅករណីវិញនេះគឺមានពីរយ៉ាងទី1គឺបាទយើងអាចបង្កើតករណីវិញអនឡាញដោយខ្លួនឯងលើទូរស័ព្ទដៃរបស់យើងហើយនឹងទី2យើងទៅបង្កើតនៅករណីវិញរបស់យើងនៅកន្លែងផ្នែកញាវិញបាទ បាទអញ្ចឹងចំពោះបងប្អូនមួយចំនួនដែលពំសើមានពេលក្នុងការទៅកន្លែងភ្នាក់ងារវិញបាទបងប្អូនអាចតែធ្វើការបង្កើតដោយខ្លួនឯងតាមរយៈទូរសាព្តដៃរបស់បងប្អូនតែម្ដងបាទអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសង្ឃឹមថាបងប្អូននឹងព្យាយាមតាមដានតាំងពីដើមរហូតដល់ចប់ហើយចំពោះបងប្អូនដែលចេះបង្កើតហើយបាទបងប្អូនពិតជាដឹងថាពីពិតជាដឹងពីរបៀបក្នុងការបង្កើតគណនីវិញនឹងថាតើវិសូរឬក៏ប្របាក់បណា ហើយចំពោះបងប្អូនដែលមិនទាន់ចេះបង្កើតហើយចង់បង្កើតគណនីវិញនេះបាទអញ្ចឹងសូមបងប្អូនទៅតាមដានយកចិត្តទុកដាក់ពីមួយជំហានទៅមួយជំហានបងប្អូននឹងយល់អូខេអញ្ចឹងកុំឲ្យខាត់ពេលយូរបាទអញ្ចឹងឲ្យបងប្អូនគ្រាន់តែទៅនៅក្នុងគ្រាន់តែចូលទៅក្នុង Play Store បាទចូលទៅតាម Play Store ហ្នឹងចំពោះទូរស័ព្ទ Android ហើយបើមិនជាបងប្អូនចូលទៅក្នុង App Store អាហ្នឹងនឹងចំពោះ iPhone អញ្ចឹងណា ប <mí> ាទអញ្ចឹងខ្ញុំសូមចូលទៅក្នុង Play Store ពីព្រោះដោយសារទទួលសាររបស់ខ្ញុំជាប្រភេទ Android បាទអញ្ចឹងបាទអញ្ចឹងខ្ញុំបងប្អូនគ្រាន់តែវាយពាក្យថា Win មកវានឹងចេញពាក្យថា Win Money ឲ្យបាទអញ្ចឹងបងប្អូនចុចកន្លែង Search នេះបាទចុចកន្លែង Search ហ្នឹងតើវានឹងចេញពាក្យ Win ហ្នឹងមកបាទបងប្អូនសរសេរពាក្យ Win ហ្នឹងមកហើយចេញពាក្យថា Win Money បាទបន្តមកបងប្អូនគ្រាន់តែចុច install នៅត្រង់កន្លែងនេះមកបាទយើងចុច install មកចុចឲ្យវាចុចឲ្យវាដើររហូតដល់ទៅចប់បាទក្រោយពីចប់ទៅគឺវានឹងជួយចិញ្ចឹមទម្រង់ឲ្យបងប្អូននៅបើកហ្នឹងបាទអញ្ចឹងមានន័យថាជីងទម្រង់បែបហ្នឹងគឺមានន័យថាបងប្អូនបានធ្វើការ download ចប់ហើយបាទអញ្ចឹងបន្តមកទៀតបាទបន្តមកទៀតគឺនៅពេលដែលចប់បងប្អូនគ្រាន់តែចុច open នៅត្រង់កន្លែងហ្នឹងទៅដើម្បីទៅបង្កើតកិរណីវិញបាទ បាទអញ្ចឹងក្រោយពីចុច open មកបាទចុច open ចុចបើកនឹងមកគឺវានឹងនាំបងប្អូនចូលទៅក្នុងកម្មវិធី Win នឹងហើយបាទអញ្ចឹងនៅពេលដែលបងប្អូនចូលមកដល់ក្នុងទម្រង់បែបនេះគឺបងប្អូនត្រូវជ្រើសរើសភាសាមួយក្នុងចំណោមភាសា3បាទភាសាគឺមានភាសាខ្មែរមានភាសាអង់គ្លេសហើយនឹងមានភាសាចិនបាទអញ្ចឹងបងប្អូនជ្រើសរើសយកភាសាណាមួយដែលបងប្អូនចេះស្ទាត់អីហ្នឹងទៅ ហើយអញ្ចឹងខ្ញុំគឺយកភាសាខ្មែរបាទយកភាសាខ្មែរអញ្ចឹងខ្ញុំចុចលើពាក្យថាភាសាខ្មែរបាទបន្ទាប់មកគឺវានឹងចូលដល់តម្រងមួយនេះបាទតម្រងនេះគឺវាបានបង្ហាញបាទវាបានបង្ហាញត្រង់កន្លែង My Account ហ្នឹងគឺករណីផ្ទាស់ខ្លួនរបស់យើងហ្នឹងណាបាទអញ្ចឹងបងប្អូនមើលខាងក្រៅនេះគឺមាននេះត្រេត្រេតូចៗទេបាទតូចៗអញ្ចឹងបងប្អូនចុចកលេសវាមកឆ្វេងមកបាទយើងកលេសវាមកឆ្វេងមក ប ba ba ាទ <remem>. យ <bridge> ើងកលៀសមកនេះគាត់និយាយការណែនាំរបស់គេបន្ថែមបន្ថែមអញ្ចឹងណាបងប្អូនបាទមាន transport មាន load មាន online shop មាន education បាទមានឥឡូវមានតាំងប្រាក់កម្ចីមានភាសា online មានអីច្រើនមែនតក្នុងនឹងបាទអញ្ចឹងបងប្អូនបើសិនជាមានពេលបាទបងប្អូនអាចមើលយ៉ាងទៅបាទហើយអញ្ចឹងបងប្អូនគាត់នៃកលៀសវាអស់មកបាទយើងកលៀសវាអស់បន្តដល់ចុងបញ្ចប់នេះឃើញដល់កន្លែងចំណុចសដល់ចុងបញ្ចប់នេះ បាទអញ្ចឹងក្រោយពីដល់ត្រង់កន្លែងហ្នឹងបងប្អូនឃើញពាក្យខាងក្រោមបាទពាក្យខាងក្រោមហ្នឹងគឺយល់យល់ហើយបាទអញ្ចឹងបងប្អូនចុចពាក្យថាយល់ហើយហ្នឹងមកបាទជុលហើយបាទបន្ទាប់មកគឺវានឹងនាំបងប្អូនមកដល់តម្រង Map នេះអញ្ចឹងតម្រងបែបនេះគឺជាតម្រងដែលតម្រូវឲ្យបងប្អូនមកបំពេញលេខទូរស័ព្ទរបស់បងប្អូនផ្ទាល់តែម្ដងបាទអញ្ចឹងលេខទូរស័ព្ទរបស់បងប្អូនហ្នឹងគឺនឹងคล้ายទៅជាលេខកេរនី Win របស់បងប្អូនហើយ បាទអញ្ចឹងបងប្អូនមានលេខទូរស័ព្ទបងប្អូនប្រព័ន្ធមួយណាបងប្អូនដាក់ប្រព័ន្ធមួយហ្នឹងមកបាទដូចជា097បាទដូចជា069 096អីហិងតើបាទអញ្ចឹងបងប្អូនសរសេរលេខទូរស័ព្ទរបស់បងប្អូនចូលមកបាទអញ្ចឹងដោយសារតែខ្ញុំន no ឹងបានបញ្ចូលរួចហើយបាទខ្ញុំបានបញ្ចូលរួចហើយបាទនេះនៅពេលដែលបងប្អូនបញ្ចូលរួចហើយតោះមកបងប្អូនចុច សញ្ញាបញ្ជូនទៅនេះបាទសញ្ញាបញ្ជូនទៅបាទយើងចុចបញ្ជូនអឺបាទចុចបញ្ជូនទៅបាទបន្ទាប់មកគឺវានឹងនាំឲ្យបងប្អូនចូលមកដល់ជំហានទី1បាទចូលដល់ជំហានទី1គឺបង្កើតអឺត្រង់កន្លែងនេះសូមបញ្ជាក់សិនបាទសូមបញ្ជាក់បន្តិចសិននៅពេលដែលបងប្អូនបញ្ចូលលេខទូរស័ព្ទរបស់បងប្អូនទៅនៅពេលដែលបងប្អូនចុចផ្ញើទៅគឺនឹងផ្ញើអឺ បັບភីនកូដចំនួន5ខ្ទង់ដើម្បីឲ្យបងប្អូនធ្វើការបំពេញអញ្ចឹងដោយសារតែខ្ញុំមកបានបំពេញរួចហើយហើយខ្ញុំមកបាន screenshot ខ្ញុំមកបានថត screen ឲ្យបងប្អូនមើលបាទហើយបន្ទាប់មកបងប្អូនចុចនេះយល់ព្រមចុចឈ្មោះបាទចុចចុចឈ្មោះអញ្ចឹងបងប្អូនចុចចុចឈ្មោះនឹងមកបាទហើយបន្ទាប់មកទៀតគឺវានឹងចូលមកដល់ទម្រងនេះបាទទម្រងនឹងគឺនេះគេប្រាប់ថាចំហាន1នៃ4មានន័យថាដើម្បីបង្កើត កាន់នៃវិញយបានជោគជ័យគឺឆ្លងកាត់4ជំហានបាទនេះគឺចូលដល់ជំហានទី1បាទជំហានទី1នឹងគឺអ្នកបង្កើតលេខកំណត់ដើម្បីປັບປ rost កម្មវិធីបាទលេខបង្កើតលេខកំណត់ປັບປ rost កម្មវិធី smartphone win របស់អ្នកតែម្ដងប៉ុណ្ណោះបាទនេះលេខទូរស័ព្ទរបស់យើងហើយបន្តមកទៀតនេះគឺយើងត្រូវចុចគ្រីសនៅត្រង់កន្លែងនេះបាទចុចគ្រីសមកហើយខ្ញុំយល់ស្របតាមលក្ខណ្ឌិកៈរបស់ win app បាទបន្ទាប់មកបងប្អូនគ្រាន់តែចុចពាក្យថាបន្តមកបាទយើងចុចពាក្យថាបន្តបាទអញ្ចឹងមកដល់ត្រង់កន្លែងនេះបាទមកដល់ត្រង់ជំហាននេះគឺអឺ bia ផ្ញើលេខកូដចំនួន6ខ្ទង់បាទអញ្ចឹងចំនួន6ខ្ទង់អញ្ចឹងអស្ចារ្យបាទដែលខ្ញុំនិយាយមុនហ្នឹងគឺវាតាមពិតវាអត់ផ្ញើទេបាទយើងអស្ចារ្យផងបាទអញ្ចឹងមកដល់ត្រង់កន្លែងនេះគឺអឺ bia នឹងផ្ញើលេខកូដចំនួន16ខ្ទង់មកឲ្យបងប្អូនអញ្ចឹង បងប្អូនរងចាំផ្សារដែលវាញ៉ាំឲ្យយើងនឹងមកហើយបន្តមកបងប្អូនយកវាមកបំពេញនៅត្រង់ប្រឡោះនឹងមកបាទក្រោយពីបងប្អូននៅបំពេញនៅប្រឡោះនឹងរួចហើយបាទយើងបងប្អូនគ្រាន់តែចុចពាក្យថាបំទបមកបាទយើងចុចពាក្យថាបំទបបាទក្រោយពីបំទបមកទៀតយើងចូលដល់ជំហានទី3បាទយើងចូលដល់ជំហានទី3គឺត្រង់កន្លែងនេះគឺខ្ញុំមានកិរណីវិញនេះគឺចំពោះបងប្អូនដែលមានកិរណីវិញរួចហើយបាទបងប្អូន បាទវាយលេខគ្នៃវិញមកបងប្អូនហើយនឹងលេខសងាត់បាទប៉ុន្តែបើសិនជាបងប្អូនមិនទាន់មានទេបាទបងប្អូនមិនទាន់មានបងប្អូនទៅចុចពាក្យថាបង្កើតករណីវិញថ្មីបាទបង្កើតករណីវិញថ្មីបាទចឹងចុចត្រង់កន្លែងនេះបាទក្រោយពីបងប្អូនចុចត្រង់កន្លែងនឹងរួចហើយវានឹងចេញជាតម្រងថ្មីមួយទៀតដើម្បីឲ្យបងប្អូនធ្វើការបំពេញបាទនេះគឺជាព័ត៌មានផ្ដល់ខ្លួនរបស់បងប្អូនបាទមាននាមត្រកូលបាទមានឈ្មោះមានថ្ងៃខែឆ្នាំកំណើត បាទមានភេទមានរូបិយប័ណ្ណរូបិយប័ណ្ណហើយមានលេខណៃនំបាទលេខកូដណៃនំបាទអញ្ចឹងនេះគឺជាឈ្មោះបាទនេះគឺជាឈ្មោះរបស់ខ្ញុំហើយនេះនេះនាមតកូលបាទនេះគឺជាឈ្មោះហើយនេះគឺជាថ្ងៃខែឆ្នាំកំណត់របស់បាទយើងហ្នឹងទៅហើយភេទបាទយើងដាក់ភេទប្រុសឬក៏ស្រីអញ្ចឹងទៅបងប្អូនជិះត្រង់កន្លែងនេះត្រៃនេះណាបាទហើយបន្ទាប់មករូបិយប័ណ្ណបាទរូបិយ រូបិយប័ណ្ណបងប្អូនអាចយកដុល្លារក៏បានយកកលួយខ្មែរក៏បានដែរបាទបាទបន្ទាប់មកទៀតគឺនេះគឺលេខកូដណែនាំបាទលេខកូដណែនាំអញ្ចឹងវិញគឺតម្រូវតែបើត្រង់កន្លែងលេខកូដណែនាំហ្នឹងបងប្អូនបំពេញក៏បានមិនបំពេញក៏បានដែរបាទប៉ណ្ណេះអឺកុំអោយនៅសេះសល់កន្លែងដែលយើងត្រូវទុកបាទអញ្ចឹងត្រង់ហ្នឹងបងប្អូនជួយបំពេញលេខកូដរបស់ខ្ញុំមួយផងបាទជួយបំពេញលេខកូដរបស់ខ្ញុំផងគឺ GISO TOUT GISO TOUT បាទ Q H លេខ0បាទលេខ0ត្រង់នេះលេខ0 O B U N L 1បាទបាទអញ្ចឹងហើយបន្តមកទៀតបងប្អូនវាលេខកូដនឹងហើយបងប្អូនចុចគ្រីសបាទចុចគ្រីសនៅត្រង់កន្លែងនេះបាទយើងចុចគ្រីសមកបាទក្រោយពីចុចគ្រីសមកវាឲ្យបងប្អូនបំតនេះឃើញទេនៅពេលដែលបងប្អូនចុចគ្រីសគឺបំតវាឲ្យយើងចុចវាថាបំតបាទអញ្ចឹងបងប្អូនយល់យល់ត្រង់នឹងអត់បាទយល់ត្រង់នឹងអត់ បាទទី1គឺឈ្មោះបងប្អូនមានតកូលនាមតកូលឈ្មោះថ្ងៃខែឆ្នាំកំណើតភេទរូបប្រកប័ណ្ណហើយនិងលេខកូដណែនាំរបស់អឺគេបាទមានន័យថាបងប្អូនយកលេខកូដណែនាំពីគេមកហើយយកមកដាក់បែរអញ្ចឹងបើសិនជាបងប្អូនអត់មានទេបងប្អូនដាក់លេខកូដណែនាំរបស់ខ្ញុំមកបាទ អីបន្តមកទៀតបាទបន្តមកទៀតគឺបងប្អូនចុចបន្តមកវានឹងចេញមកតម្រងបែបនេះគឺដើម្បីឲ្យបងប្អូនធ្វើការបង្កើតនៅលេខកូដចំនួន4ខ្ទង់របស់បងប្អូនបាទអញ្ចឹងបងប្អូនបំពេញលេខកូដ4ខ្ទង់មកហើយលេខកូដហ្នឹងមិនមែនជាលេខរៀងហើយក៏មិនមែនលេខពីរផែបាទគឺលេខណាដែលយើងគិតថាងាយស្រួលក្នុងការចងចាំបាទងាយស្រួលក្នុងការចងចាំដល់ខ្លួនឯងទេ ចឹងបញ្ជាក់គឺលេខរៀងគឺវាមិនអោយទេហើយលេខ2ផែក៏មិនអោយដែរបាទលេខការ៉េក៏អត់អោយដែរបាទអញ្ចឹងក្រៅពីនោះបងប្អូនអាចបំពេញបានមួយសេរីអូខេបាទអញ្ចឹងបងប្អូនបំពេញរួចហើយបន្តមកទៀតបាទអញ្ចឹងនៅត្រង់កន្លែងនេះគឺមានពីរបាទមានលេខកូដសម្ងាត់4ខ្ទង់ថ្មីហើយនឹងបញ្ជាក់លេខកូដសម្ងាត់4ខ្ទង់ថ្មីហ្នឹងអញ្ចឹងលេខកូដខាងលើនិងលេខកូដខាងក្រោមគឺដូចគ្នាបាទដូចគ្នា បាទបន្ទាប់មកបងប្អូនចុចពាក្យថាបង្កើតបាទចុចពាក្យថាបង្កើតមកអញ្ចឹងទៅពេលដែលបង្កើតហើយគឺវានឹងនាំបងប្អូនចូលដល់តម្រងនេះហើយបាទបាទនេះក្រោយពីបងប្អូនបង្កើតហើយវានឹងចេញមកដល់តម្រងបែបហ្នឹងបាទអញ្ចឹងមកដល់តម្រងបែបហ្នឹងគឺបជាថាបងប្អូននៅបានបង្កើតនៅករណីវិញជោគជ័យ100%ហើយអញ្ចឹងបងប្អូនអាចមើលបាទនេះគឺករណីរបស់បងប្អូនបាទ ហើយនេះគឺជាកម្មវិធីវិញ point បាទបែបប៉ុននឹងបន្ទុកហើយត្រង់ចំណោចិត្តមានទីតាំងភ្នាក់ងារបាទហើយបន្ទាប់មកបងប្អូននឹងឃើញមានសេវាកម្មរបស់វិញបាទមានច្រើនគឺសេវាហេរញ្ញវត្ថុនឹងមានទីមួយផ្ទះប្រាក់ទី2គឺបញ្ចូលលុយទូរសាពទី3គឺទូតត់បេកាយកាត់ទី4គឺទូតត់តាម QR មានអាងប៉ៅហើយមានដកប្រាក់បាទមានដកប្រាក់ បាទអញ្ចឹងមានមានតទៅទៀតបាទខាងកឡែងខាងក្រោមនេះគឺមានសំសុំលុយបាទមានកម្ជៃមានការទិញទំនិញអនឡាញហើយមានមូលិទ្ធិមានអីចឹងទៅអញ្ចឹងបងប្អូនពេលដែលមានកេតនីវិញឲ្យបងប្អូនអាចសិក្សាទៅតាមអ្វីដែលបងប្អូនចង់ដឹងបាទអញ្ចឹងបងប្អូនដឹងស្រាប់ហើយថាវិញគឺពិតជាអាចបង្កភាពងាយស្រួលដល់យើងច្រើនមែនទែន បាទដូចជាការផ្ទេប្រាអីនឹងបាទបើសិនជាបងប្អូនមានកេណីវិញដោយខ្លួនឯងផ្ទាល់បាទបងប្អូនមិនចាំបាច់ចំណាយពេលទៅកន្លែងភ្នាក់ងារវិញដើម្បីគេវាលុយឲ្យទេបាទយើងជឹងអាចវាលុយដោយខ្លួនឯងបានហើយយើងអាចទិញកាតទូរស័ព្ទតាមរយៈទូរស័ព្ទដៃរបស់យើងបានបាទបាទអញ្ចឹងគឺនៅពេលដែលបងប្អូនមានកេណីវិញគឺពិតជាមានភាពងាយស្រួលមែនទែនដល់បងប្អូនបាទ អញ្ចឹងវីដេអូនេះគឺខ្ញុំសូមប្រចប់ត្រឹមតែប៉ុនីចេះហើយបងប្អូនមានកន្លែងណាឆ្ងល់បងប្អូនអាចខមមិនសួរនៅខាងក្រោមវីដេអូរបស់ខ្ញុំ។បាទហើ <Sanly> យសូមបងប្អូនកុំភ្លេចចុចនៅប៊ូតុង Subscribe ហើយនឹងចុចរូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីថ្មីបន្តទៀតពី Channel របស់ខ្ញុំ។បាទអញ្ចឹងខ្ញុំសូមប្រចប់ត្រឹមតែប៉ុនីចេះយើងនឹងជួបគ្នានៅវីដេអូក្រោយបន្តទៀតបាទអញ្ចឹងបាយបាយ។